Yo, cái lô gì nào heo trong bà kêu rồi mà thằng lái thôi cả bản tàu là thì được cảnh trả được bao nhiêu tiền ở này. Bắt đam này phê bản tàu năng kia có hai nhàng pi có một robot xe tô để buộc kia nó đây của bạn thôi cả về hai chúng mình năng buộc bao ơi á. Có bản tai on ra sao năng gặp quái sao on khai chúng mình buộc ngay. Đào khi mình chấm rất say tô bởi vì chúng mình ta mua lô buộc kia thằng pi của bạn thôi cả chỗ đấy hết bây giờ bị sai tới. Đào mình vô mang tới buộc kia thằng bay của bạn thôi cả là bị sai bao này. Bản tàu bị là sai buộc hai lô ta mua lô của năng của bạn thôi cả ơi cả từ can on là phá đời sai còn chu lô mà nhá. Đại còn nó cơ bản chữ ôn về bài hát thì cứ chu lỗ nó cứ chui thưa cả thời say khơi con ngay bẩn to bị làm đằng hai say to bây giờ các bạn phải tay ăn poke đi ngay đằng mai poke phải nhàng sạch pôn ngày xa tại gọi mình ấy tính đi lư tha nhàng một sạch pôn đang play bên này poke nó có bản thưa cạp cho bạn đậm đòn với khi mình bên này cái nhắm thì sạch pôn không giờ nó cứ tha pôn nó có chang nhắm đòn rồi một cỏ mình hay pư cho rồi sạch tối nó thang còn phê còn lên cháo lưng cắt bãi trên thức và hai nhắm má này bẩn to mong say to bây giờ còn đang có bản thưa ca từ hàng rồi bỏ chai ma vì nha đậm bay tinh cho món đá này đậm bay cắt cho món bay rồi bỏ sạch mà nhá cứ sạch pôn ngay lưu dương play men nè cha mấy bên này tôi còn như thế nào như tôi làm bỏ cha ra xa chào men hơi dụng bay tè ở sai tối cho con nó phải kẹt có thằng mấy đây còn những cái vô cặp ấy nhắm hay và tao nó ôn công an thôi cai vô mỗi chỗ này than này vô này dùng chui lại chặn làm bay làm cha ra xa chào lại cứ thao kì sai tôi còn đang comment cho sai kê có làm cha ra xa chào đây bẩn tôi pi tinh còn bật hai vì sai tôi với con đang công an thôi ca từ cắt sai con đời làm bay đầu chạy cả ăn nè đòi cá ăn bò cót cứ mình vô mà đây cá ăn bò cót của bạn thừa cả đồ rau này để về cái chân chui không tìm đâu mà bẩn tao muốn một cái thằng bay này của bạn thừa cả bộ phô từ để ta để hiểu ta mua lâu cho mình ôn là pha còn thấy nhắm lên một cái thằng bay hoàn bạc cạnh bên đồi xa đây cái thằng tên là ông sải bên nào đâu mà bộ cái thằng bay của bạn thừa cả hay ôn ra xa nhắm bên này còn một theo ôn cận nhắm đây lên ra say to bây giờ còn đang của bạn thừa cả sai một cái ôn nhắm tới ôn xa đòi khơi tham đâu để ôn lăn cho say to ôn nhắm mấy ôn của bạn xa to nhắm mặt xa đây đãแต่มันแต่ ôn ra sao năng của bạn thua cáสมัย sai cả rai mà bên đâu và tao ôn cả bạn thua cá nhắm vô thôi khơi trong lúc ta một lúc còn năng khẩu miền trường cao chép áo đây cầm nó khơi thao ôn ra sao năng cứ nhắm mà hộp chán chán còn cái trường không nứt bữa nay cứ nứt mùi oi sai to nhưng còn năng cứ thua cá bơi phơi dưới than phơi có thơ ít ngắn ngầm tên sai to nhưng còn năng có phải sai đây mà sân chụp cây nhắm chán bởi tên đủ sát phun năng viên bắt bị phun lông cháo thêm rồiพอต่อปีย้ำให้โบเกกับบ้านเธอการตลาดไปใช้ตั้งไปบักใช้ทำในก็วันแต่ใช้ไปช้างก็สเตตย้อนเสร็จเป็นอีวันเนี่ยไปช้างก็สเตตเตะทำดองไปเลยก็ตัวจมูกใช้นั่งก่อนนั่งกับบ้านเธอการเมื่อเช้าเลยก่อนก่อนเช้าขึ้นเตะเล่นก็นั่งผ่านกันโบเกคือบบอลนั่งเจ้านั่งคือเป็นเตะมันโยเลยไปแต่เราใช้มาเทียนโบเกกับบ้านเขาท่าคือมันจมูกซ้ายมวยจงซอฟจมูกหนึ่งเตะเคยยังเพลียใส่โตไปย้อนกับนั่งกับบ้านเธอการอยู่ตะเกียบก็กัดซ้ายเจ้ามวยแต่แต่ถ้ากันเลิกแต่โบก็ไม่ได้กัดล่างเลยก่อนแต่การเลิกตัวเพลียไม่นานกับบ้านชินเตะมาเราคือชินเตะสไลม์มาเสียเนี่ยสไลม์มาเสียมันน่าจะกับบ้านเสร็จแต่เลยแต่กันจาเรียซาแต่ท่าเสร็จเลยมอบอลแต่ก่อนเลิกเพลียไม่นานมออนกับบ้านเธอการเลยจำได้ไหมก่อนแต่มอเลยเพลียมาโอนได้ซานั่งกับบ้านเธอการดับมันได้แต่การโหลดทางมันโหลดเลยโอนลาฟ้ากับบ้านพาวแต่กันเซโต้ท่าแต่ไปโอนทอมหมดลือจังเพลียเป็นนาไซโต้ยังกระตุ้นกว่าจะหัวมันได้ไหมเคยท่าไซโต้ยังไอกระเพาะเป็นนาโอนดาซาซาวนั่งกับบ้านเธอกายอินได้ปะเจ้านายไอกรมเนี่ยซองเปรย์มากรมเทียบโปรเกตของปีเนี่ยกับบ้านจีเนี่ยซองเปรย์มันไหนแต่ท่าเชลล์นั่งเกิดมีวิตามินได้โดยชนะเดือดมีวิตามินนั่งกับบ้านเธอกาเปิงไปแต่ละวัดบ่มันดงแต่ท่านั่งคือมีคำแบบกระแทกแต่ท่านั่งคือเปิงไปแต่ละกายพางแต่เปิงไปแต่ละกายพางองค์ไว้สาวไปใส่บ้านนั่งก่อมันก็ท่านั่งคือเธอกายจมูกไม่จิกวะไงเคยท่าเชลนั่นคือมีจมูกบุ้มมุกมีนามาดุมกรมอ้อนกับบ้านเธอกลางมาฮีโร่เลยได้มาดุมกรมอ้อนคือชีบปัวบอลสดได้ท่าอ้อนนั่นคือไอ้พายจมูกยังไม่จิบ้านนะก็ปันแต่อ้อนนั่นคือไอ้พายมันจิทอมมันเดี๋ยวอ้อนนั่นพายบ้านเต็มจินาได้เมตาเวลทำนาไอ้พายบ้านได้มาจิเดเวลให้ก็นั่นคือไอ้พายบ้านเลยพอต่อไปยังให้อ้อนนั่นกับบ้านเธอกาเปียดีฟันเลยกันอาเชลเลยกาได้ท่าอ้อนนั่นคือชีบปัวบอลสดคือมันเธออ้อนนั่นก็อ้อนเตะเอาไว้เด็บเซ่อ้อนนั่นคือสลันจมูกนั่นเนี่ยเธอดูบัวอันใหญ่บานไทยอันนั้นคือจัดเชมมันลงไปเฮียนั่งกับวันอยู่ได้พัฒนายุ่มชาบไทยใจอันนั้นคลาจิตบอลนั่นไงเฮียมันอ่อนจัดเตยอันนั้นกับบานเธอการลดไทยไม่ใช่บาเกอร์อันลดบัวใจแอกับช่ออันนั้นลดไอเกออันผ่านวิตามินเตยอันนั้นกับบานผ่านเตยท่าอันนั้นคือมีวิตามินเตยใช่อันลดไทยเตยต่างใบหมอเวลเป็นตัวบูชานะได้ตามครับเตยอันนั้นคือแมนท่าอันนั้นคือมีวิตามินในอันคือจ้องลดไงได้ยังเมื่อเตยท่าอันนั้นคือมีเราท่าอันนั้นกระโดดจัดลำเตยก็ปันตาใจหนักเมื่อเดียบพวกแกตั้งปีปงเฮเนี่ยเมน่าโอนชูกับบ้านเธอคำเมื่อกันพวกแกบ้างโดนโกงบนโตพี่น้องก็กับหาอย่างปีสไตล์พวกนั้นแต่ก่อนนั่นคือโรงจำจมูกเนี่ยคลาฮันแต่เชียร์ฮีโร่ดับเบิลช่วยการช่วยของบกอนแต่ก็ปันไตให้พี่นาแกเมาได้บ้างเอาซกไว้สไตล์ก็นั่งกับบ้านเธอการจินตขาเล่นแต่ก็รอนแต่สไตล์จินเพลย์ไม่น่าก็มีจมูกยังไงโอนเจ้าเลยกับบ้านเธอการเมาเขาเล่นแต่แต่ถ้าไปจับสไตล์ตัวยูไปจะเมาคือรู้เต็มมาดองมาลูกเลยไงลักษณะก็ชอบทาตาจนหนุ่ยกาก็เธอไอ้เก๋ใบบานก็เคยทาพวกนึกเกาะที่ตรงได้ทาพวกเจ้าแล้วก็วัดให้บ่แต่ก็ต้องกอดคว้าก่อนต้องกอดสลังแต่ก็ต้องเกิดเธอการใส่ใส่ดับเบิลออกมือกอดนะ
ភ្លាមក្នុងមួយសាច់ក៏នឹងក៏បានធ្វើការម្ដងដែលគាត់គឺបើក៏លេងអុកជាមួយស្ដេចហ្នឹងដែលថាពួកគេទាំងពីរនេះគឺស្គាល់គ្នាថ្ងៃគ្មានត្រូវទេលុះព្រឹកឡើងក៏មានជំនឿក្លាហានដែរគេហ្នឹងក៏បានធ្វើការមកគាត់ទៅអ្នកក្លាហានហ្នឹងដែរគឺមានតែឆ្ងាយដែរគឺស្អីវិស័យថ្ងៃគាត់នឹងគឺប្រឡងខ្លួនទៅជាមនុស្សមកពិតជាលុយឡើងទៅណាហេតុតែចង់លេងអុកបើស្ដេចក៏ធ្វើកុំយ៉ាងដើម្បីត្រឡប់មកលេងអុកជាមួយស្អីវិស័យលោកយប់ឡើងក្រុមសេតតរបស់យើងពួកគេទាំងអស់គ្នាក៏បានធ្វើការសម្រាប់ផងដែរភ្លាមណាលោកតាមើលឡក៏នឹងក៏បានធ្វើការងើបឡើងគាត់ងើបលេមិនណាក៏នឹងក៏បានធ្វើការចុកឆ្កេះតែម្ដងបន្ទាប់មកក៏នឹងក៏បានធ្វើការសុំឲ្យអាចារ្យឡាហ្វាធ្វើការហៀលកាន់គាត់ក៏បន្ទាប់នឹងក៏បានសុំកាក់គាត់មុនទៅគាត់នឹងក៏អត់មានទេដូច្នេះអូនគឺអត់ហៀលឲ្យគាត់ទេឃើញជើងភ្លាមសៃតូយើងក៏នឹងក៏បានធ្វើការឲ្យកាក់អូនទៅអូននឹងហៀលកាន់លោកតាក៏បន្ទាប់អូននឹងក៏ថាហើយអ្នកកណាឲ្យកាក់អូននឹងហៀលកាន់ហ្នឹងលើយើងភ្លាមមែនណាអាចារ្យរ៉ាសានឹងក៏បានឲ្យកាក់មួយទៅហើយអស់ជំរឿនមែនណាអាចារ្យឡាហ្វានឹងក៏បានធ្វើការហៀលឲ្យលោកតាទៅលោកយកបន្តិចដល់មានដេកអស់ហើយសៃតូយើងក៏បានសួរទៅកាន់អូនរ៉ាសាទៅហេតុអ្វីបានជាអូនឡាហ្វាអូននឹងគឺចង់ទៅបានទៅលុយដែរមើលទៅកាន់អូនទៅអូននឹងគឺពិតជាចង់បានលុយផងមែនលើអញ្ចឹងភ្លាមអាចារ្យរ៉ាសានឹងក៏បានធ្វើការនាំសៃតូយើងទៅមើលទៅកាន់អាចារ្យឡាហ្វាទៅយើងឃើញថាអូនឡាហ្វានឹងក៏បានធ្វើការបរិច្ចាគកមេអូននឹងគឺទៅមួយប្រច័ណ្ឌណាអាចារ្យរ៉ាសាក៏បានធ្វើការបញ្យល់ថាអាចារ្យឡាហ្វាអូននឹងគឺជាពួកយ៉ាងបូហ្វេរីដែលជា Moonlight Fairy ឬមួយក៏ជាពួកយ៉ាងបូហ្វេរីប្រច័ណ្ឌហ្នឹងឯងដែលពួកយ៉ាងបូហ្វេរីប្រច័ណ្ឌហ្នឹងដែរគឺត្រូវបានដាក់ខុសទៅដោយព្រះតែពួកគេគឺទៅតែបរិច្ចាគកាទៅកាន់ព្រះនៅពេលដែលយប់ឬមកក៏នៅពេលដែលប្រច័ណ្ឌមានបងមិញហ្នឹងបើសិនជាពួកគេអត់បរិច្ចាគទេដែលថាពួកគេគឺនឹងមានរាងកាយតូចដែរដូចជាឥឡូវដែលថាអូនឡាហ្វានឹងគឺមានរាងកាយតូចដែរតែថាការមុននៅពេលដែលអាចារ្យអាសានឹងក៏បានជួបទៅកាន់អាចារ្យឡាហ្វាដែលថាអូននឹងគឺមានកម្ពស់ដូចក៏ទំហំគឺធំណាស់តែគាត់តែ5ឆ្នាំក្រោយមានអាចារ្យនឹងក៏បានធ្វើការរួមខ្លួនទូចតែម្ដងដល់សង្ខេបវាខ្លីពួកយ៉ាងបូហ្វេរីប្រចាំដែរបើសិនជាពួកគេឲ្យលុយទៅកាន់ព្រះទេពួកគេនឹងមានរាងកាយតូចហ្នឹងដែលតាំងពីដំបូងមកពួកយ៉ាងបូហ្វេរីមួយម្ដងគឺនៅលើប្រច័ណ្ឌណាមិននៅលើភពវ៉ាន់ដីទេក៏ប៉ុន្តែពួកគេគឺដុល្លារពេលក៏បានធ្វើឲ្យព្រះហ្នឹងគឺខឹងបន្ទាប់ព្រះក៏បានធ្វើការរែកពួកគេចូលមកលុបផែនដីទៅលើអញ្ចឹងហើយមានអាសៃតូគាត់ទៅថាហ្នឹងមិនកំហុសរបស់អាចារ្យឡាហ្វាណាមិនអាចារ្យទូយ៉ាងអូនរ៉ាសាបានថាទៅថាគឺមិនមែនជាកំហុសអូនក៏ដោយក៏ប៉ុន្តែអូននឹងគឺជាពួកយ៉ាងបូហ្វេរីមួយណាដូច្នេះបើសិនជាអូននឹងក៏ឲ្យកាត់ទេអូននឹងគឺរួមទួយហ្នឹងវាគឺជាខុសលើជើងភ្លើងហ្នឹងមានណាសៃតូយ៉ាងក៏បានធ្វើការសុំកាក់ឬមកក៏សុំលុយបុគ្គលពីអាចារ្យរ៉ាសាដើម្បីធ្វើការឲ្យទៅកាន់អូនឡាហ្វាអាចារ្យរ៉ាសាបានទៅគឺអត់ដំណើរការទេដោយសារតែអាចារ្យឡាហ្វាអូនក៏យកកាប់គេពីបានតែតើអូននឹងគឺធ្វើអីគេបានអូននឹងគឺឲ្យលុយគេឬមកយកលុយគេយល់ទៅឲ្យកាប់ទៅកាន់អាចារ្យណាអាចារ្យណាយកទេតើយើងនឹងគឺឲ្យអាចារ្យធ្វើអីយើងមកយើងឲ្យបាទគេឲ្យលុយអាចារ្យនឹងបានដូចជាហៀចឹងបើសិនជាអាចារ្យហៀយើងឲ្យលុយអាចារ្យនឹងបានអាចារ្យនឹងយោងហើយដែលថាខនលុយក៏វេទនាដែរបាទលុះព្រឹកឡើងពេលសៃតូយើងក៏នឹងគេបើកឆែកក៏នឹងក៏បានធ្វើការសុំឲ្យអាចារ្យឡាហ្វាធ្វើការដាក់ប៉ូលីសឬមកក៏ដាក់សំណាញ់គាត់ទៅលើជើភ្លាមអាចារ្យឡាហ្វាបានថាតែបើចង់ឲ្យអូនដាក់យ៉ាងបានគាត់នឹងគឺត្រូវកាក់កូនមួយលើជើភ្លាមមានណាសៃតូយើងក៏នឹងក៏បានយកព្រមដែរបន្តមកក៏នឹងក៏បានឲ្យកាក់ទៅកាន់អូនទៅឲ្យជាមួយនឹងកាក់ឲ្យអូនឡាហ្វានឹងក៏បានធ្វើការ cosplay លើគាត់ទៅបន្តមកសៃតូរបស់យើងក៏នឹងក៏បានធ្វើការដោះឆៃធម្មតាហ្នឹងដែលថាដោះភ្លាមនឹងក៏បានឃើញឲ្យថាឆៃនឹងគឺមានអីទេគឺលងឆឹងគឺគ្មានអីទេបាទឃើញជឿទៅមានអាចារ្យរ៉ាសាក៏មានការចាប់អានុស្មានថាដាក់ខើឲ្យអីចំដាក់ Casper ឲ្យអត់មានសំណាក់អត់មានសំណាងទៀតនិយាយមិនតន់ចុះផងមានណាពួកគេទាំងពីរក៏បានធ្វើការចូលផ្ទះបោះឆេះទៅពួកគេទាំងពីរក៏បានធ្វើការឆេះសោបចូលដែរវាគឺជាទិដ្ឋផលមួយជីកហ្នឹងចំណែកសេតតយើងវិញមានណាគាត់នឹងក៏បានធ្វើការធ្វើឆេះហ្នឹងគឺសោបគាត់ដល់ floor ចុងក្រោយឬមកក៏ floor ក្រោមកេងទៅគឺជា domain ឬមកក៏ដងចិនក្រោមកេអ្វីដែលពួកគេភ័យហ្នឹងគឺថាបិសាចនេះក្រោមហ្នឹងគឺខ្លាំងណាស់មែនតើពួកគេទាំងពីរក៏បានធ្វើការដើររកផ្លូវចេញផងដែរអំឡុងពេលដែរសេតូយើងក៏បានគិតទៅថាគាត់នឹងគឺអត់ប្រយោជន៍តាមតែគាត់គិតថាគាត់នឹងអត់ប្រយោជន៍ដោយសារតែមានជាមួយនឹងលោកតាមកលោកទៅព្រោះគាត់មានប្រយោជន៍ដោយសារលោកតាមកលោកហ្នឹងដោយសារគាត់នឹងគឺអាចប្រាប់អំពីវិធានមុនប្រើទៅកាន់លោកតាមកលោកបានណាដូច្នេះបើគ្មានជាមួយលោកតាមកលោកទេគាត់នឹងអត់ប្រយោជន៍តាមតែព្រោះគាត់នឹងអាចថៃបានទេក្រៅពីជួសឆេះហ្នឹងឬមកគាត់ដោះឆេះហ่ะភ្លាមដែរពួកគេទាំងពីរក៏បានជួសជាមួយនឹង Iron Golem ដែលជា Golem ដែរឃើញអញ្ចឹងភ្លាមហ្នឹងអូរ៉ាអាសានឹងក៏បានធ្វើការឲ្យសេតូយើងរត់ដែរព្រោះគាត់នឹងគឺវាឆ្នះទេដោយដឹងថាវាឆ្នះនឹងក៏បានធ្វើការសាចិត្តពជាពេលឲ្យសេតូយើងរត់ទៅពីព្រួយបើសាច់ស្លាប់បានដោយសារតែមានម៉ែក៏បើសិនមានម៉ែទេអូននឹងស្លាប់បានតែព្រោះគាត់ជា fighter ហ្នឹងគិតចប់ហើយអូនរ៉ាសានឹងក៏បានធ្វើការឲ្យផាទៅកាន់កូឡឹមទៅក៏តែកូឡឹមនឹងកណ្ដោម្ដាយអូននឹងក៏បានធ្វើការប៉ើតែម្ដងមកងើពីការដូតអូនរ៉ាសានឹងក៏បានធ្វើការឲ្យសេតូយើងរត់ទៅព្រោះអូននឹងជា defend គាត់ឲ្យគាត់រត់ទៅភ្លាមណាសេតូរបស់យើងក៏នឹងក៏បានធ្វើការឡើងលើកូឡឹមទៅបន្តពីឡាសេតូរបស់យើងក៏នឹងក៏បានធ្វើការជេះជាមួយនឹងស្លាមអាស៊ីតទៅកាន់កូឡឹមទៅបន្តមកកូឡឹមនឹងក៏បានធ្វើការលេទៅដែរមែនជាមួយនឹងការធ្វើប្រហែលសេតូរបស់យើងក៏នឹងក៏បានត្រូវការអាសឡឹមគឺចាប់បានណាមុននឹងស្លាប់អាកូឡឹមនឹងក៏បានធ្វើការចាប់សេតូរបស់យើងគឺបាច់ចឹងទៅតែម្ដងហើយសេតូរបស់យើងក៏នឹងក៏មានជាមួយនឹងការស្លាប់ដែរសារគាត់ក៏បាច់ចឹងងាប់ដែរបាទsorry ស្លាប់មុននឹងដាក់ទាំង5សេតូរបស់យើងក៏នឹងក៏បានធ្វើការសម័យតែការគាត់នៅពេលក្មេងគាត់នឹងរៀនអីក៏បកការដែរជាពិសេសអាខាងពិសោធន៍ជាមួយនឹងការធ្វើការ fin អីផ្សេងៗឬមកក៏ដោះជួសផ្សេងៗ
អ្វីដែលសោកស្ដាយដល់គាត់ហ្នឹងគឺគាត់ហ្នឹងគឺធ្វើល្អក៏ប៉ុន្តែគាត់ហ្នឹងគឺមិនមែនអស្ចារ្យដែរគឺ the best គាត់គឺមិនមែន the best ទេគាត់នឹងគាត់ធ្វើបានល្អហ្នឹងឯងដូច្នេះការងារពេលច្រើនគឺគាត់នឹងគឺធ្វើឲ្យមានតម្លៃដោយសារគេគិតថាគាត់នឹងគឺអត់តម្លៃដោយសារតែគាត់នឹងគឺធ្វើបានតែធម្មតាណាអត់ the best ទេក៏ប៉ុន្តែបន្ទាប់ពីគាត់ឆ្លងភពមកគាត់នឹងគឺពិតជាមានការសប្បាយចិត្តខ្លាំងមែនទែនដោយសារតែភពលោកថ្មីហ្នឹងគឺមានជាមួយអ្នកធ្វើការគាត់ណាចំណែកអាចារ្យរអាសាវិញគាត់នឹងក៏ត្រូវទៅហៅទៅកាន់សៃតូវិញហ្នឹងដែលកាយទៅគាត់នឹងក៏លឺដោយសារគាត់នឹងគឺបោះដង្ហើមហើយដោយដឹងថាលោកតាមកលោកគាត់នឹងគឺមករឿងយូរឆាអូននឹងគឺគ្មានវិធីទេក្រៅពីធ្វើការប្រើអាតាមចុងក្រោយដែលលោកតាមកលោកគាត់ឲ្យអូនណាទឹកថ្នាំដែលថាលោកតាមើលលោកគាត់នឹងក៏ឲ្យតែកាន់អូនរ៉ាអាសាហ្នឹងគឺថាមិនដែរគឺមានឈ្មោះថា drop line ឬមកក៏ដំណក់ឈាមឬមកដំណក់ទឹកនៃអាជីវិតណាដែលអានោះទៅដូចជាទេវតាដែលគាត់នឹងក៏អាចប្រោះព្រំរត់ឡើងវិញបានណាដែលវាប្រើបានតែម្ដងទេដើម្បីទៅប្រើវាហ្នឹងគឺត្រូវការវិធីច្រើនពេកដូចជាឲ្យផឹកឬមកក៏ឲ្យបឺតមាត់ថប់ទៅអ្វីដែលកាន់តែផ្សេងអាដុំហ្នឹងដែរគឺមានតែ2រូបលោឯថាអូនឯងគឺមានមួយហើយនឹកឃើញអំពីរឿងហ្នឹងហើយអូនរ៉ាអាសាហ្នឹងក៏បានធ្វើការផឹកទឹកថ្នាំទៅបន្ទាប់មកអូនហ្នឹងក៏បានធ្វើការបញ្ចុកទៅកាន់សៃតូយើងតាមមាត់មិនយូរប៉ុន្មានទេសៃតូរបស់យើងក៏នឹងក៏មានជាមួយកាត់ដឹងខ្លួនលើដែរញាក់ភ្លាមហ្នឹងសៃតូរបស់យើងក៏នឹងក៏បានសួរទៅកាន់អូនឡាហ្វាតែអូនហ្នឹងគឺជាហ៊ីលគាត់ណាអូនឡាហ្វាហ្នឹងបកកាយណាគឺមិនមែនជាអូនទេអ្នកដែលជួយគាត់ហ្នឹងគឺជាអាចារ្យរ៉ាអាសាដែលអូនហ្នឹងគឺបានប្រើវត្ថុកម្រមួយជួយកាន់គាត់ទៅលើជើងភ្លាមហ្នឹងសៃតូយើងក៏នឹងក៏បានធ្វើការសុំទោសទៅកាន់អាចារ្យរ៉ាអាសាហើយអូនហ្នឹងខឹងគាត់ដែរអូនហ្នឹងក៏អត់និយាយមួយគាត់ណាលើចឹងភ្លេមែនណាអាចារ្យឡាហ្វាអូនហ្នឹងក៏បានធ្វើការបើកមួករបស់អាចារ្យរ៉ាអាសាទៅក៏បានឃើញថាអូនហ្នឹងក៏មានកាយអៀនហើយសារអូនក៏បានលួចថើបគុនប្រោគេបាទឃើញចឹងភ្លេមែនណាអាចារ្យរ៉ាអាសាអូនហ្នឹងក៏បានធ្វើការវាយទៅកាន់អាចារ្យឡាហ្វាអាចារ្យឡាហ្វាធ្វើស៊ីអូនណាហើយសាច់រឿងភេទថ្មីនៅជារឿងដល់កញ្ចារបស់យើងគឺមានតែប៉ុណ្្នឹងនេះបើអ្នកសាប់យល់លេមានថាជួបវងចប់ជាមួយនឹងហ្គេម YouTube របស់ខ្ញុំហីពីខ្ញុំបាទគ្រូសាវ៉ាមានទេនេះកូដបាយというわけでサービスショットいやーどこ向いてんだどこあバカには見えないカメラ裸だけにってか